កន្លងមកការអនុវត្តផនមន្ត្រីនគរបាលយុត្តិធម៌អនុវត្តបែបណាដែរថាឲ្យជនសង្ស័យគាត់មានមេធាវី20ក្នុងអំឡុងពេល24ម៉ោងនៃការឃាត់ខ្លួននឹងទេឬក៏ក្រោយពេល24ម៉ោងបាទជាទូទៅយើងឃាត់ជនសង្ស័យមន្ត្រីបាលយុត្តិធម៌យើងឃាត់ជនសង្ស័យឬជនល្មើសមកអង្គភាពគឺយើងឃាត់បានរយៈពេល24ម៉ោងគឺអាចឲ្យគាត់រកមេធាវីមកដើម្បីការពារឲ្យពឹងពាក់បានបាទបាទប៉ុន្តែមូលហេតុអីបានជាមិនអាចឲ្យសម្របសម្រួលឲ្យមានការមេធាវីគាត់ចូលមកក្នុងក្នុងចន្លោះ24ម៉ោងនោះបានមូលហេតុអីបានជាក្រោយពេល24ម៉ោងពួកក្នុងរយៈពេល24ម៉ោងគឺការស៊ើបអង្កេតនិងសួរចម្លើយបាទមន្ត្រីយុត្តិធម៌យើងគឺមិនទាន់បានសួរអញ្ចឹងពេលដែលយើងសួរហើយគឺអាចឲ្យមេធាវីបានមកចូលរួមឲ្យអាចឲ្យពឹងពាក់បានបាទបាទករណីខ្លះអ្នកខ្លះគាត់អាចលើកឡើងថាបើសិនជាអវត្តមានមេធាវីអាចថាជនសង្ស័យនឹងអ្នកខ្លះគាត់បារម្ភថារងការគំរាមកំហែងឬក៏ការបំផិតបំភ័យឬការធ្វើទុកបុកម្នេញណាមួយឲ្យគាត់ឆ្លើយបានបើសិនជាក្នុងករណីបែបនេះបាទអាចលោករដ្ឋមន្ត្រីយល់ឃើញយ៉ាងណាដែរបាទចំពោះការលើកឡើងនេះបើសិនជាក្នុងករណីបទល្មើសមួយហើយដូចជាបាត់ល្មើសបាទក្មេងទំនើងយើងឃាត់ជនសង្ស័យមកកន្លែងអង្គភាពហ្នឹងគឺពេលដែលយើងនាំមកដល់ហើយហើយឲ្យយើងមិនទាន់បានសួរចម្លើយហើយឲ្យមេធាវីចូលមកយើងអាចប៉ះពាល់ដល់ការងារស៊ើបអង្កេតរបស់យើងអញ្ចឹងនៅពេលដែលយើងឃាត់ខ្លួនមកដល់អង្គភាពគឺយើងត្រូវធ្វើការសួរចម្លើយសិនអញ្ចឹងពេលដែលសួរហើយទើបយើងអាចឲ្យមេធាវីមកចូលរួមហើយធ្វើការពឹងពាក់មេធាវីហើយក្នុងសិទ្ធិដែលគាត់អាចចូលមកក្នុងការពឹងពាក់នោះគឺអាចឲ្យគាត់ធ្វើតាមនីតិវិធីច្បាប់គឺមិនអាចឲ្យគាត់និយាយអីផ្សេងគឺអាចគាត់គ្រាន់តែស្ដាប់ដោយការបំភ្លឺការសួរចម្លើយរបស់ជនសង្ស័យបាទលោករដ្ឋមន្ត្រីនៅក្នុងបន្ទាប់ពីមានការឃាត់ខ្លួនថាតើមន្ត្រីនគរបាលយុត្តិធម៌នឹងអនុញ្ញាតឲ្យជនសង្ស័យនោះគាត់មានមេធាវីក្រោយរយៈពេលប្រហែលម៉ោងនេះបាទព្រោះមិញនេះលោកមេធាវីតែចំណានបានលើកឡើងថាកន្លងមកគឺខាងមន្ត្រីនគរបាលយុត្តិធម៌គឺមិនអនុញ្ញាតឲ្យមានមេធាវីទេគឺរយៈក្រោយក្នុងពេល24ម៉ោងមានថាតែក្រោយរយៈពេល24ម៉ោងបានអាចអនុញ្ញាតឲ្យមានបានណាបាទជាទូទៅមន្ត្រីនគរបាលយុត្តិធម៌យើងឃាត់ជនសង្ស័យឬជនល្មើសមកអង្គភាពនគរបាលគឺរយៈពេល24ម៉ោងយើងឃាត់ពេលដែលយើងសួរចម្លើយចាប់ទើបយើងអាចឲ្យមេធាវីមកអាចឲ្យមេធាវីមកពឹងពាក់ជនសង្ស័យអាចឲ្យហៅមេធាវីមកពឹងពាក់បានបាទបាទមូលហេតុអីបានជាត្រូវក្រោយរយៈពេល24ម៉ោងហ្នឹងបាទព្រោះកន្លងមកអ្នកខ្លះគាត់បានលើកឡើងថាអាចនៅពេលដែលក្រោយ24ម៉ោងអញ្ចឹងមានន័យថាអាចជនសង្ស័យហ្នឹងគាត់រងនៅសម្ពាធគាត់រងនៅការគំរាមកំហែងឬការសម្លុតណាមួយការធ្វើទុកបុកម្នេញណាមួយដើម្បីគាត់សារភាពឬយ៉ាងណាណាបាទតាមនីតិវិធីច្បាប់គឺយើងត្រូវឃាត់24ម៉ោងសិនដើម្បីក្រោយពី24ម៉ោងនេះគឺយើងអនុញ្ញាតឲ្យមេធាវីមកពឹងពាក់បានដោយសារការងារស៊ើបអង្កេតមួយចំនួនយើងអាចវាប៉ះពាល់នឹងការងារស៊ើបអង្កេតមកតិចបាយធម៌យើងអញ្ចឹងការដែលយើងធ្វើនេះគឺធ្វើតាមអនុវត្តតាមច្បាប់ទី1ទី2ការងារស៊ើបអង្កេតបទល្មើសជាក់ស្ដែងឬអក្រិតយើងមើលទៅតាមស្ថានភាពជាក់ស្ដែងបាទបាទតាមស្ថានភាពជាក់ស្ដែងនឹងមានន័យថាដូចម្ដេចទេបាទលោករដ្ឋមន្ត្រីបាទព្រោះដោយសារអីការងារស៊ើបអង្កេតយើងវាមិនទាន់ចប់អញ្ចឹងយើងអាចឲ្យគាត់ជួបជាមួយនឹងជនល្មើសបាននៅរយៈពេល24ម៉ោងនេះគឺបាទថាយើងសួរចម្លើយចប់ហើយយើងបន្តរកជនសង្ស័យបន្តទៀតបាក់ពួកបន្តទៀតបាទហើយការដែលយើងអនុញ្ញាតឲ្យមេធាវីចូលវិស័យតាក់ទងគ្នាហើយពឹងពាក់នេះគឺយើងមិនឲ្យគាត់បច្ចេកកូនក្តីឬនិយាយផ្សេងទេគឺបានថាគាត់បានតែស្ដាប់នឹងពឹងពាក់មេធាវីហើយស្ដាប់ការបំភ្លឺផងសមត្ថកិច្ចទេបាទបាទមានន័យថាក្រោយរយៈពេល24ម៉ោងនៃការឃាត់ខ្លួនឬចាប់ខ្លួនមន្ត្រីនគរបាលយុត្តិធម៌អនុញ្ញាតឲ្យគាត់មានមេធាវីណាជនសង្ស័យហើយអាចឲ្យក្រុមគ្រួសាររបស់គាត់នឹងចូលជួបបានដែរក្នុងន័យនេះបាទបាទ ប៉ុន្តែនៅ24ម៉ោងក្រោយថាអាចនឹងមានការឲ្យចូលស្ដាប់នៅការសួរចម្លើយអីបន្តទៀតទេឬក៏ក្នុងពេលហ្នឹងគឺចប់ហើយមិនមានការសួរចម្លើយទៀតទេបាទបើមានអាចមន្ត្រីក្បាលមានតម្រុយធ្វើការសួរចម្លើយទៀតយើងអាចឲ្យគាត់ចូលស្ដាប់ចូលស្ដាប់បានបាទខ្ញុំសូមបញ្ជាក់បន្តិចដោយសារមាត្រា98ហ្នឹងគឺកំពុងតែមានការទៅជែកគ្នាហើយសប្តាហ៍ថ្ងៃនេះគឺខ្ញុំបានតាមដានដែរគឺខាងក្រសួងយុត្តិធម៌ផ្នែកគណៈកម្មការព្រំប្រទានខាងក្រសួងយុត្តិធម៌គឺគេកំពុងធ្វើវិសោធនកម្មប៉ុន្តែមិនទាន់ដឹងថាតើវិសោធនកម្មនៅក្នុងមាត្រាណាខ្លះឬក៏ខ្លឹមសារនៅក្នុងក្រមនីតិវិធីព្រំប្រទានក៏និងក្រមព្រំប្រទានអញ្ចឹងមានមាត្រាខ្លះគេនឹងវិសោធនកម្មអញ្ចឹងគិតថាសង្ឃឹមថាមាត្រា98នោះអាចគេបសោតដែរដោយសារអីមានវត្តមានមេធាវីអីទៅមិនបាច់គិតក្រោយពី24ម៉ោងទេដូចខ្ញុំនិយាយខាងដើមអញ្ចឹងវាមានគុណសម្បត្តិមួយគាត់ថាពេលដែលមេធាវីទៅអមមានន័យថាកំណត់ហេតុការងាររបស់មន្ត្រីនគរបាលយុត្តិធម៌ជនសង្ស័យដែលគាត់មានមេធាវីអមនឹងមិនអាចបដិសេធទៅដល់ស្ថាប័នអយ្យការដល់តុលាការនោះគាត់បដិសេធបានទេបាទអញ្ចឹងវារលូនអញ្ចឹងការងារដែលមន្ត្រីនគរបាលយុត្តិធម៌ខំធ្វើកន្លងមកហ្នឹងក៏វាមានប្រសិទ្ធភាពដូចខ្ញុំបានលើកខាងដើមពីមុនហ្នឹងថាបើសិនអត់មានមេធាវីទេអញ្ចឹងគេអាចមើលពិនិត្យមើលក្នុងមាត្រា109គេហៅថាមោគភាពនីតិវិធីបាទអញ្ចឹងចំណុចសំខាន់ដែលយើងគិតទាំងអស់គ្នាហើយជាពិសេសចំណុចនេះក៏ខ្ញុំលើកនេះមិនមែនថាប្រអាប់អូឬក៏ថាការធ្វើអនុវត្តកន្លងមករបស់មន្ត្រីនគរបាលយុត្តិធម៌គឺផ្ទុយនឹងច្បាប់ទេតែខ្ញុំលើកនេះដើម្បីជាការសម្រួលគ្នាទៅវិញទៅមកដើម្បីឲ្យសកម្មភាពឬក៏បេសកកម្មរបស់មន្ត្រីនគរបាលយុត្តិធម៌រួមទាំងរបស់មេធាវីអ្នកច្បាប់វាទៅដើរទៅរលូនបាទតែប៉ុណ្្នឹងទេបាទ